ប្រទេសកម្ពុជានៅតែជាប្រទេសដែលមានសត្វទន្សោងច្រើនជាងគេនៅលើពិភពលោកកម្ពុជានៅតែជាប្រទេសដែលមានសត្វទន្សោងច្រើនជាងគេនៅលើពិភពលោកទោះបីជាចំនួនសត្វទន្សោងនៅលើពិភពលោកបានធ្លាក់ចុះក៏ដោយនេះបើយោងតាមក្រសួងបរិស្ថានបើតាមក្រសួងបរិស្ថានបានគូបញ្ជាក់ថាកម្ពុជាត្រូវបានអ្នកជំនាញសត្វព្រៃសន្និដ្ឋានថាមានវត្តមានសត្វទន្សោងប្រមាណ1500ក្បាលកំពុងរស់នៅក្នុងតំបន់ការពារធម្មជាតិកម្ពុជាទន្សោងដែលបងប្អូនបានឃើញ
ស្វ័យប្រវត្តិក្នុងតំបន់អភិរក្សកម្ពុជាជាមួយគ្នានេះក្រសួងបរិស្ថានសូមអំពាវនាវឲ្យចូលរួមការពារនិងអភិរក្សសត្វព្រៃទាំងអស់គ្នានិងសូមនិយាយថាទេចំពោះសត្វព្រៃក្នុងព្រៃគ្មានអន្ទាក់ក្នុងភោជនីយដ្ឋានគ្មានសត្វព្រៃ បំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ូដេនមិចបំបត្តិឈឺក្បាលប៉ូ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 ដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់